សួស្តីទៅដល់បងប្អូនទាំងគ្នាបាទថ្ងៃនេះបាទលោកគ្រូមានមេរៀនថ្មីមួយបាទថ្មីរហូតមិនមែនមួយថ្មីម្ដងមួយហ្នឹងបាទប៉ុន្តែវាមានសារៈសំខាន់សម្រាប់ការសិក្សាភាសាអង់គ្លេសថ្នាក់ដំបូងណាឬក៏អ្នកចេះខ្លះហើយតើតងមេរៀនរបស់យើងថ្ងៃនេះគឺនិយាយអំពីគេហៅថា pronouns បាទ pronouns ចឹង pronouns គឺជាអ្វីណាបើយើងបកជាភាសាខ្មែរមានន័យថាគឺជាគេហៅថាគឺជាពាក្យមួយណាគឺជាពាក្យមួយដែលគេប្រើសម្រាប់ជំនួសឲ្យនាមណាមួយណានោះគឺជា pronouns ចឹងនៅក្នុងភាសាអង់គ្លេសគឺ pronoun គឺមានពីរណាគឺគេឲ្យឈ្មោះថា subject pronouns និង object pronouns មានន័យថាសព្វនាមប្រធាននិងសព្វនាមកម្មបត្តិណាជំមើល subject pronouns របស់យើងគឺមាន I you we they he she or it បាទដែលពួក subject pronoun នេះគឺយើងត្រូវប្រើប្រាស់ពួកគេនៅពីមុខកិរិយាសព្ទនេះគេថា comes before a verb come before a verb ចំណែក object pronoun គឺមាន me you us them him or her it ពួកវាទាំងអស់នេះត្រូវបានគេប្រើប្រាស់នៅបន្ទាប់អំពីកិរិយាសព្ទណាបាទអញ្ចឹងយើងមើល object pronoun ហើយនិង subject pronoun I នេះជា subject pronoun ពេលដែលយើងចង់ប្រើជា object pronoun ដូចជា me បាទ I me you ទៅដែរណាចំណែក we ទៅជា us they ទៅជា them he ទៅជា him she ទៅជា her ហើយ it នេះដូចជា it ទៅដែរណាអញ្ចឹងប្រយោគដែលយើងឃើញមាន it you ដែលវាដូចទៅនឹងដែលវាដូចទៅនឹង subject pronoun ហ្នឹងបាទពួកវាហ្នឹងកាលណានៅខាងក្រោយគេសព្ទហ្នឹងអាហ្នឹងគេចាត់ទុកជា object ឯង object pronoun ណាព្រោះនៅដើមប្រយោគនេះគឺជា subject pronoun ណាបាទឥឡូវយើងចង់ដឹងច្បាស់សូមយើងទៅទស្សនា slide មួយទៀតដែលនិយាយពីហោទៅលើសព្វនាមរបស់យើងហ្នឹងណាគឺ pronoun របស់យើងហ្នឹងបាទណា pronoun របស់យើងហ្នឹងអញ្ចឹងយើងមើល example បាទអញ្ចឹង example ទី1គេថា I know her បាទមានន័យថាម៉េចបាទមានន័យថាណាខ្ញុំស្គាល់នាងអញ្ចឹងយើងមើលនេះពណ៌ក្រហមនេះ red color នេះខ្ញុំ highlight ណាគឺ I គឺជា subject pronoun ដោយសារយើងដាក់នៅពីមុខណាអញ្ចឹងចូលណានេះ her នេះគឺនៅខាងក្រោយពាក្យ no អញ្ចឹង no គឺជា verb អញ្ចឹង her នេះគឺជា object pronoun ហើយយើងទៅនឹងគឺយើងបកថានាងដូចគ្នាណាបកថានាងយើងមិនអាចដាក់ថា I know she បានទេដោយសារno ត្រូវការ object មួយណាបើត្រូវការ object យើងត្រូវការប្រើជា object pronoun object pronoun គឺយើងយក her មិនយក she ទេណាព្រោះ she គឺយើងប្រើតែនៅក្នុងsubject pronoun ទេអញ្ចឹងយើងមើលមួយទៀត you love him បាទ you love him អ្នកស្រឡាញ់គាត់អញ្ចឹង you គឺជា subject គឺជា subject pronoun ដែលយើងប្រើនៅពីមុខ verb របស់យើងគឺ love ហើយពាក្យនៅខាងក្រោយ love ហ្នឹងគឺពាក្យ him បាទអញ្ចឹង him នេះគឺជា object pronoun ណាដែលវាមកអំពី subject pronoun របស់យើងគឺ he បាទមួយទៀតគឺ we dislike it អញ្ចឹង we គឺជា subject pronoun ត្រូវបានគេដាក់នៅពីមុខ verb របស់យើង dislike បាទ dislike នេះគឺជា object pronoun ដែលត្រូវបានគេប្រើប្រាស់នៅបន្ទាប់អំពីកិរិយាសព្ទ dislike នេះឯងណា dislike មកថាមិនចូលចិត្តយើងមិនចូលចិត្តវាណាបាទឧទាហរណ៍មួយទៀតបាទពីរតែម្ដងមួយនេះបាទគឺ they make us unhappy អញ្ចឹង they នេះគឺជា subject pronoun ត្រូវបានគេប្រើប្រាស់នៅដាក់នៅពី verb របស់យើងគឺ make អញ្ចឹងពាក្យដែលនៅខាងក្រោយ make គឺពាក្យ us បាទពាក្យ us នេះគឺជា object pronoun ដែលត្រូវបានគេប្រើប្រាស់នៅខាងក្រោយគេសព្ទរបស់យើងណា make អញ្
Chẳng cái lại nâng cứ dương bọt há cái vừa ở dưới nâng mình sẽ bài cho tê chẳng cái lại ní dương ai đã vi ban tê để xa tí ta tình nâng vì nơi khẳng krau kia sắp mệt chẳng dương mãi thật để make we unhappy thì ở đây nè mà ví dụ mình thấy cứ he misses you chứ heคือ she subject pronoun ត្រូវបានដាក់នៅពីមុខ verb របស់យើង miss បាទហើយ object pronoun របស់យើងគឺ you ណា miss មកថានឹកណាគាត់នឹកអ្នក hey she hates themចឹង she គឺជា subject pronoun ដាក់នៅពីមុខ verb របស់យើង verb របស់យើងគឺ hates of ណាហើយ object pronoun របស់យើងគឺ them ដែលវាមកពី subject pronoun they ណាចឹងដោយសារវានៅខាងក្រោយ verb អញ្ចឹងយើងដាក់ them ទៅយើងអត់ដាក់ they ទេណាបាទមានអញ្ចឹងបាទចុងក្រោយគេគឺ it had me បាទ it had me chứ bởi it នេះគឺជា subject pronoun ដែលដាក់នៅដើមប្រយោគបាទ me នេះគឺជា object pronoun ដែលនៅដោយសារវាប្រើប្រាស់នៅខាងក្រោយគេ sub have ជួយណាវាជួយខ្ញុំបានជួយខ្ញុំណាចឹងនេះគឺជាឧទាហរណ៍ណាมันពិបាកទេនឹងការប្រើប្រាស់រវាង subject pronoun និង object pronoun ណាងាយឆាប់យល់អាចប្រើប្រាស់បានណាអញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នា